សូមស្វាគមន៍មកកាន់ Channel YouTube សត្វ TV លើបាទខ្ញុំប្រាប់បងប្អូនពីរបៀបនៃកម្មវិធីរកលុយបើកតាម ABA ផ្ទាល់នេះបងប្អូនគាត់នឹងដំឡើងនៅកម្មវិធីនឹងមកហើយបងប្អូនជួយមកនៅកម្មវិធីនឹងក្នុងកម្មវិធីជ្រុំទាំងអស់ហើយតើមកបងប្អូនជួយ Continue ទៅបាទបងប្អូនជួយ Continue ទៅពេលនោះសូមរងចាំមកផ្លែនេះបន្តមកបងប្អូនចុច Next ទៀតបាទកម្មវិធីហ្នឹងគឺបងប្អូនអាចទស្សនាតាមរយៈ Facebook ក៏បានតាម YouTube ក៏បានតាមជ្រុំក៏បានតាម Google ក៏បានគឺយើងទទួលបាននៅថវិកាតាមរយៈនីតិដែលយើងមើលបានតិចក៏ច្រើនបងប្អូនចង់មើល YouTube បងប្អូនបាយពីថៃ YouTube មកបាទបងប្អូនសូមពីបាយនៅ YouTube មកមានភូមិខ្មែររឿងថៃរឿងខ្មែរនឹងអីបងប្អូនអាចទស្សនាបានបើបងប្អូនទស្សនាទៅបាននីតិកណ្ដាលយូរជួបវីលុយយើងកាក់ឲ្យគឺធ្លាក់បានកាន់ច្រើនបាទកម្មវិធីទៅដល់វាបានពិតបងប្អូនបាទបងប្អូនជួយ YouTube មកបាទបងប្អូនចុចពីក្នុង YouTube មកបងប្អូនទស្សនាលើវីដេអូណាក៏បានបាទបងប្អូនទស្សនាលើវីដេអូណាក៏បានក្នុងកម្មវិធីនេះបាទយើងជួយ Continue មកយើងជួយអនុញ្ញាតមកបាទបងប្អូនទស្សនាទៅបាទនេះគឺនីតិគឺគេប្រាប់ពីរបៀបនៃការមើលវីដេអូឥឡូវខ្ញុំចង់មើលវីដេអូនេះមួយចុះបាទបងប្អូនទស្សនាលើវីដេអូទៅបាទវីដេអូណាក៏បានបងប្អូនចង់ទស្សនាលើវីដេអូណាក៏បានមើលរឿងក៏បានសាប់ជំនាញក៏បានក៏យើងទទួលបានលុយបាទកម្មវិធីនេះគឺគេដកលុយបានបងប្អូនចង់ដឹងពីរបៀបខ្ញុំបង្ហាញវីដេអូទី2ពីរបៀបនៃការដកលុយបញ្ចូលទៅក្នុង ABA ផ្ទាល់បាទចូលនៅលេខកូដតាក់ញៀនបាន Credit Card ABA បាទបងប្អូនទស្សនាទៅអាចមើលវីដេអូណាក៏បានដែរតែទៅលើបងប្អូនបានបាទបើយើងមើលនាទីកាន់តែច្រើនគឺលុយយើងគឺកាន់បានកាន់តែច្រើនគេបោកទាំងអ៊ីនធឺណិតបោកទាំងមេហ្គាបាយហើយនឹងបោកទាំងវិនាទីយើងមើលវីដេអូហ្នឹងបាទបងប្អូនមើលទៅស្ដាប់ទៅជំនាញយើងមើលនាទីកាន់តែយូរគឺយើងបានកាន់តែច្រើនឧទាហរណ៍ថាយើងចង់មើលក្នុង Channel YouTube ណាមួយបងប្អូនអាច share បានបងប្អូនអាចទស្សនាលើ Channel YouTube បានបាទបងប្អូនទស្សនាទៅបើបងប្អូនចង់ទស្សនាលើ Channel ណាក៏បានគឺយើងអាចបាទបងប្អូនចុចទៅបាទចង់ទស្សនាលើ Channel នេះមួយចុះបាទចង់ទស្សនាលើ Channel នេះបាទខ្ញុំសូមចុចទៅលើវីដេអូនោះបាទបងប្អូនមើលទៅទីកាន់តែយូរគឺយើងបានកាន់តែច្រើនហើយវាជាសំខាន់យើងត្រូវប្រើ Gmail ណាដែលយើងប្រើផ្លូវការទៅពេលយើងគេទៅគេទាមទារ Gmail ខ្ញុំ password Gmail របស់ឆ្ងាយយើងសាញ់ពីនេះបងប្អូនយើងចែកដល់នេះយើងទស្សនាលើវីដេអូណាក៏បានទស្សនាលើវីដេអូវិញហ្នឹងហើយបងប្អូនទស្សនាទៅគឺទទួលបានបរិការកាក់បានច្រើនខ្ញុំសូមរូបវីដេអូនោះមិនតិចទៅបងប្អូនអាចទស្សនាលើរឿងបាទកម្មវិធីនេះយើងអាចដកលុយបានបាទកម្មវិធីនេះទំចេញដល់ទៅបងប្អូនហើយគឺសម្រាប់វាទៅ action គឺសម្រាប់យើងវាយច្រើនបើយើងវាយច្រើនគេនឹងប្លុកខោរបស់យើងគឺយើងអាចតកលុយបាត់លុយបានទេបងប្អូនប្រាប់បងប្អូនពីរបៀបនៃការមើលវីដេអូទទួលបានថវិកាយូរកាន់តែច្រើនគឺយើងមើលវីដេអូប្រកាន់បានកាន់តែច្រើនបាទបងប្អូនទស្សនាវីដេអូទៅទីទៀតវានឹងឲ្យយើងត្រូវកំណត់សរសៃបាទសាញ់លើ Gmail
Gmail របស់យើងគេកំណត់ទស្សនៈបងប្អូននេះក៏វាលោតចឹងមកគឺមានតែយើងមើលបាន1នាទីក៏2នាទីចឹងណាអញ្ចឹងយើងគេកំណត់ឲ្យយើងត្រូវ sign in បាទនេះបងប្អូននេះវាយ email Gmail របស់យើងចូលមកបានសុំថ្ងៃនេះសុំបិទតិចបាទវាយ email របស់បងប្អូនចូលមកវាយ email បងប្អូនបន្តមកវា password របស់បងប្អូនចូលមកបាទវា password បងប្អូនចូលមកសុំបិទទីបងប្អូនបាទវា password របស់បងប្អូនចូលមកវាសម្ងាត់របស់ Gmail បងប្អូនហ្នឹងតែពេលបងប្អូនមើលគ្រប់100នាទីគេនឹងទាមទារនៃនៅកម្មវិធីហ្នឹងគឺស្រួលទេបងប្អូនបានទៅមើលវីដេអូក្នុង Facebook ក៏បានក្នុង Page ក៏បាននៅក្នុងភូមិខ្មែរក៏បាននៅក្នុងក៏បានតែបងប្អូនមើលទៅបងប្អូនទទួលបានតែអ៊ីនធឺណិតដែលបងប្អូនមើលតាមរយៈពេលបងប្អូនមើលយូរបាទចូលនៅភូមិខ្មែរបានបងប្អូនអាចជ្រើសបានមានប្រភេទទីច្រើនបងប្អូនអាចមើលទស្សនានៅរឿងមួយណាបាទបងប្អូនទស្សនាបានទីកាន់តែយូរគឺបងប្អូនទទួលបានផលកាន់បានតែច្រើនបាទគឺបងប្អូនទទួលបានកាន់តែច្រើននេះក៏ជារឿងដែលបងប្អូនអាចទស្សនាបានបងប្អូនអាចទស្សនាបាននៅរឿងក្នុងនេះបងប្អូនខ្មែរបងប្អូនទស្សនាទៅបងប្អូនទទួលបានផលកន្លែងនេះបាទខាងលើនេះតែបងប្អូនគាត់សាជានេះបើកទៅមកគឺរួចហើយអញ្ចឹងបងប្អូនចង់ដឹងពីព័ត៌មានបន្ថែមពីការរកធ្វើជាមួយនឹងកម្មវិធីហ្នឹងបងប្អូនអាចសួរបងខ្ញុំបានបាទអត់មានអីពិបាកទេបងប្អូនគឺមានច្រើនមានពុំខ្មែរមានអីគឺមានកម្មវិធីច្រើនបងប្អូនអាចទស្សនាបានហើយរបៀបនៃការដកលុយនោះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបនៃការដកលុយបាទការដកលុយពីរបៀបនេះបាទបងប្អូនគាត់ខមមិននៅខាងក្រោមមកខ្ញុំនឹងបង្ហាញជូនបងប្អូនបាទសូមអរគុណបងប្អូនសូមជម្រាបលា